មានតែហែលទឹកបងប្អូនអើយនេះទៅហើយទៅនឹងហើយនេះមើលកាអាវនេះបងប្អូនដូចគេរើទេទៅពីថ្ងៃណោះឲ្យមើលឡានណោះតើមើលឡានណោះណោះរៀបចំហើយទៅទៅទៅទុកតែលុយសុបចិត្តមកអូយ៉ាបាច់ទុកអីលុយទៅប្រើតែអេបអេចង់បានហ្មងខ្ញុំសួរចង់បានហ្មងប្រាប់ខ្ញុំមកឲ្យហ្មងឲ្យមកខ្ញុំមិនខ្វល់ចង់បានហ្មងឲ្យខ្ញុំហ្មងក៏បានដល់ចូលគេម្ដងអាទិត្យហ៎ឥឡូវទៅចៅយើងវិញបងប្អូនសងសឹកបានលឿនចង់បានហ្មងខ្ញុំដើរចៅមកឯងខ្ញុំគ្មានលុយចៃមិនឯងដើរចៅខ្ញុំឯងមានលុយចៃខ្ញុំអត់លុយចៃដែរហ៎ចង់បានហ្មងប្រាប់មកហ្មងក៏បានដែរ3ថ្ងៃពួកឯងប្រែចឹងទៅកន្លះខែមិញជួនដានលុយឯងវិញបងប្អូនទៅឯងឥឡូវចង់បានហ្មងប្រាប់មកឲ្យហ្មងឲ្យមកបងប្អូនណាទៅឯងដឹងណាខ្ញុំតែប៉ុណ្ណេះពីរអ្នកប្តីខ្ញុំយកទូរស័ព្ទម្នាក់មួយកន្លែងក្នុងផ្ទះខ្ញុំវិញមិនសែនទេគ្មានលុយមរៀលទេក្នុងកាបូបមរៀលអត់លុយអត់លុយមែនតើអត់មានលុយទេបងប្អូនមើលថែខ្លួនឲ្យល្អបងប្អូនលុយហ្នឹងបងប្អូនខ្ញុំកំដោចិញ្ចឹមជីវិតអូយអរគុណមម៉ីណែបងប្អូនអើយអាយគ្មានសំខាន់ទៀតលុយអាយអីមើលណែខ្ញុំហ៎ជានេះមានសំខាន់ទៀតលុយអឺមម៉ីខ្ញុំទៅតាណាតាម៉ែមម៉ីខ្ញុំទៅរងថ្ងៃអញ្ចឹងដកលុយចាយ10ម៉ឺនណូដកចាយអស់មិនមកវិញអូម៉ាមីទៅ2ថ្ងៃបានប៉ុណ្ណឹងបើទៅ10ថ្ងៃបានច្រើនមិនទៅហ៎បើយូរច្រើនយ៉ាងហ្នឹងប៉ុន្តែចុះម៉ាមីអីទៅយូរទៅក៏មកវិញអានេះអត់ប្រេនទេអានេះថោកថោកអត់ប្រើទេវាស្អាតតែធម្មតាអត់ប្រេនគឺអត់ប្រើកញ្ញាបងប្អូនទៅហើយទៅទៅនេះមើលស្បែកជើងក៏ពាន់ហ្នឹងដែរនេះស្បែកជើងបែកតងកញ្ចក់ដៃនេះរកាបែកជើងឥឡូវចង់ដេញទៅប៉ុណ្ណឹងហើយចង់បានប្រហែលប៉ុណ្ណឹងប៉ុណ្ណឹងបានប្រហែលថ្ងៃអត់ទេប្រហែលប៉ុណ្ណឹងបានហើយអត់ទេប៉ុណ្ណឹងបានហើយខ្ញុំខ្លាចយូរពេកខ្ញុំរួយធៀមណ៎នេះក៏ខ្ញុំឲ្យដែរប្រហែលខ្ញុំមិនប្រហែលខែព្រៀមផងម៉ាមីរួយធៀមណាខ្ញុំរួយធៀមងាប់នេះតែខ្ញុំមកចង់បានប្រហែលចង់បានតែប៉ុណ្ណឹងតែខ្លាចទៅយូរពេកតែម៉ាមីត្រូវឲ្យយុទ្ធធរឲ្យខ្ញុំរឿងបងនេះបងចង់ផៅចាហាយឈ្មន់ជាមួយប្តីខ្ញុំបាច់ចុកបស៊ីប្តីខ្ញុំមកហូបអាហារឃើញតាឃើញទីងគូដាក់បងគេដល់ហើយឃើញអត់អូអូមកស៊ីឈុតមួយម៉ាមីតែផ្លិចមើលបងចង់ផៅនេះបងចង់ផៅតែឈុតស៊ីឈុតណាបងចង់ផៅមើលស៊ីឈុតតែនេះបែកតងដែរទៅហើយបងប្អូនអូយីណាទៅហើយបងប្អូនអើយទៅហើយទៅទៀតហើយហៅខ្ញុំនឹងខ្ញាច់ចុះវិឡានទុកខ្ញុំចាំផ្ទះអូហើយខ្ញុំឯងចាំផ្ទះទៅខ្ញុំខ្ញុំឲ្យនឹងខ្ញាច់ទៅហើយអើឯងណាខ្ញុំខ្ញាច់ខ្ញុំខ្ញាច់ខ្ញុំខ្ញាច់ដំណើរគ្នា3នាក់ខ្ញុំនៅចាំទៀទៅមុខទៅមុខទៅដើម្បីដាក់ដល់ខ្លាចក្តៅទូរស័ព្ទដាក់ទៅសិតពីក្រោយមួយបងបងចាំផងយកដល់សិតអធិឲ្យគាត់ដាក់មួយគតុបពីក្រោយខ្ញុំដល់សុំសុំឆាតតិចទៅឆាតអាយញើយកដល់ទឹកឆុតតិចដល់ទឹកឆុតវិញទុកអានេះសិនអត់ហ៊ានប្របាយវាថយក្រោយសុំបីតាទូរឆាតសំបីតាទូឆាប់បងប្អូនទូឆាប់ឈីឈុតរហូតមកមីណោះទៅឯណោះអង្គរាំង4 5អ្នកនៅពីក្រោយអូហើយចុះពីលើផ្ទះមកហើយចុះពី100 100អូអង្គរា3 4 5អ្នកនៅពីក្រោយតើតើតើកូនស្រីយកទឹកសុទ្ធតិចខ្ញុំមួយអង្គរាំង3 4 5អ្នកចុះពីលើផ្ទះមកហើយតើហើយបងប្អូនអើយខ្ញុំខ្ញុំខ្ញាច់ទៅអស់ហើយនៅតែខ្ញុំទេ
ខ្ញុំខ្ញុំអើយខ្ញុំទៅហើយខ្ញុំទៅហើយលោកអើយនៅតែខ្ញុំទេអាយ៉ើយស៊ីឈុតទៀតអាយ៉ើយស៊ីឈុតទៀតលោកអើយស៊ីឈុតទៀតទៅហើយណែអូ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 ណាក្លាក់ក្លាក់ក្លាក់ស៊ូអូណាក្លាក់ក្លាក់របស់ខ្ញុំបែចុយគេអត់បានបញ្ជូរខ្ញុំខ្ញុំទុកដងតែកូនឡានឈប់ហត់កូនឈប់ហត់ណាឡើងឡានណាមកលឿនឡានឡានលោកអើយលឿនឡានចាំមើលបងប្អូនមាមីទៅមាមីទៅចាំមើលអ្នកនៅនេះស្ងាត់អើយស្ងាត់វ៉ាឈុតតែនតែនហើយផាយុអូយវ៉ាឈុតតែនតែនហើយផាយុផាយុវែនអូយវ៉ាយសុំ 2K មកតើបងប្អូនអស់គ្នាអូទៅទៅទៅញាក់ភ្លើងហើយតើអាចចេញចេញឈុតមកឯកូនគេអូយលយដកកអូយមើលទៅឈរឲ្យថតលោកកែដូចមនុស្សឈរកាមេរ៉ាឡានបាទអូយបងប្អូនឯងឈរឲ្យថតឲ្យអីនោះចូលទៅចូលទៅចូលយកមកជួយយកមកជួយជួយទៅមកជួយគាត់ទៅដើរលេងទៅដើរលេងអូនអូខេអាកថាឯងមកតឈរបែកគូតអញមកគូតវាលើក្បាលអញមកមកពងសោវីដេអូនេះអូយបងអូនអើយផាយុនុយកប់សិតលយម៉ែអូយផាយុនុយកប់សិតលយណាលោកអូយតើឲ្យឡើងឡានណាឡើងឡានណាយេបងប្អូនអើយថ្ងៃហ្នឹងមេឃស្ទុំល្អទៀតហ្នឹងទៅជាមួយណាគេបងនិយាយរួមទៅទាំងអស់គ្នាហ្នឹងបងប្អូនអត់តែខ្ញុំមួយទេខ្ញុខ្ញាច់ខ្ញុំខ្ញុខ្ញាច់ទាំងអស់តើហើយបងប្អូនតើហើយអូយស្ងាត់អើយស្ងាត់ទៅអស់លេងស្ងាត់អើយស្ងាត់និយាយមែននិយាយមែនបងប្អូនគេទៅអស់ហើយអានៅក្រៅគេបានលុយអើគេបានណាអាទីមេអត់បានលុយក្តៅជើងអាបានលុយអាគេទៅអស់ហើយនោះឃើញដែរនិយាយមែនណាបងប្អូនខ្ញុំចាំផ្ទះទៀតហើយអើយខ្ញុំចាំផ្ទះអើយស្ងាត់អើយស្ងាត់ស្ងាត់បាត់ឆ្នៃស្ងាត់អើយស្ងាត់អូយស្ងាត់ណាស់លោកឯងគេទៅអស់ហើយឯងមកយើងឯងឯងមកយើងឯងបងប្អូនទាំងអស់គ្នាបាត់សូន